បាទគោរពជម្រាបសួរដល់បងបងបងប្អូនទាំងអស់ដែលកំពុងតែទស្សនានៅកម្មវិធីពន្លឺសុខភាពបាទហើយកម្មវិធីពន្លឺសុខភាពមានការឧបត្ថម្ភដោយក្រុមហ៊ុន EBC ក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពជាង20ឆ្នាំហើយបាទជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទ3ចំណុចហ្នឹងសំខាន់ណាស់បងបងបងប្អូនណាគឺបទពិសោធន៍ចំណេះដឹងជាមួយនឹងផលិតផលឲ្យគ្រប់គ្រាន់ណាបាទអត់មានអាចអត់មួយណាមួយទេនៅក្នុងចំណោមទាំង3ហ្នឹងគឺការដោះស្រាយត្រូវតែមានបាទបទពិសោធន៍ហ្នឹងមានចំណេះដឹងហ្នឹងឲ្យគ្រប់គ្រាន់ផលិតផលហ្នឹងឲ្យគ្រប់គ្រាន់ទៀតក្រុមហ៊ុន EBC យើងមានទាំង3ប្រសិនបើបងបងប្អូនត្រូវការដោះស្រាយបញ្ហាសុខភាពគឺអាចអញ្ជើញទំនាក់ទំនងមកកាន់ក្រុមហ៊ុន EBC ក្រុមហ៊ុន EBC មានទីតាំងនៅផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យប្រកុសសមៈចម្ងាយ250ម៉ែត្រតាក់ទងទូរស័ព្ទ3ប្រព័ន្ធគឺ012 98 11 25 015 98 11 25 088លេខ8 98 11 25បាទប្រព័ន្ធទូរស័ព្ទហ្នឹងគឺមាន Telegram ទាំងអស់បើសិនបងបងប្អូនត្រូវការអាចទំនាក់ទំនងសួរតាម Telegram ក៏បានណាបាទហើយក្រុមហ៊ុន EBC យើងតែងតែផ្ដល់ចំណេះដឹងបាទចំណេះដឹងនោះគឺតែជាមូលដ្ឋានគ្រឹះដែលនាំឲ្យមនុស្សជានីពីជំងឺក៏ត្រូវការចំណេះដឹងដែលនាំឲ្យមនុស្សមានសុខភាពល្អដោយមិនចាំបាច់ឈឺក៏ត្រូវការចំណេះដឹងហើយដូច្នេះហើយក្រុមហ៊ុនតែងតែផ្ដល់ចំណេះដឹងដល់បងបងប្អូនបងហើយចំណេះដឹងនោះក្រុមហ៊ុនធ្វើឡើងតាមរយៈប្រព័ន្ធ YouTube ដូច្នេះបងបងប្អូនបងអាចអញ្ជើញចូលមើល YouTubeដោយវាយពាក្យថា EBC ពន្លឺសុខភាព EBC ហ្នឹងជាភាសាអង់គ្លេសណាជាភាសាអង់គ្លេសហើយដកឃ្លាបន្តិចទៅអក្សរខ្មែរពន្លឺសុខភាពណាបាទអញ្ចឹងចូលក្នុង YouTube ទៅឃើញហើយវាយពាក្យថា EBC ពន្លឺសុខភាពហ្នឹងចង់មើលអីឃើញមកកំភ្លេណាគ្រប់បញ្ហាសុខភាពដែលខ្ញុំបានលើកឡើងហើយនឹងកំពុងតែបន្តណាលើកឡើងផុសជូនដើម្បីចែករំលែកផ្ដល់ចំណេះដឹងដល់បងបងប្អូនបាទហើយប្រព័ន្ធទំនាក់ទំនងយើងមាន Facebook បាទ Facebook មាន2មួយឈ្មោះប៉ាងលីហៅអសរឡតាំងមួយទៀតឈ្មោះប៉ាងយឿនអសរខ្មែរហើយចំណែក Page នោះមាន3 Page នោះមាន EBC ពលិសុខភាពនឹងឈ្មោះដូច YouTube ដែរបាទ YouTube EBC ពលិសុខភាពហើយចំណែក Page ក៏ EBC ពលិសុខភាពបាទហើយ Page មួយទៀតនោះឈ្មោះប៉ាងលីហៅហើយ Page មួយទៀតនោះប៉ាងលីហៅ EBC ណាអញ្ចឹងយើងមាន3បាទយើងមាន3 Pageយើងមានទូរស័ព្ទនោះគឺ3ប្រព័ន្ធហើយយើងមាន Facebook នោះគឺ2ចំណែក Page នោះក៏ចំណែក YouTube នោះ1បាទអញ្ចឹងថ្ងៃនេះខ្ញុំបាទបន្តលើកប្រធានបទមួយយកមកជំរាបជូនបងបងប្អូនបងប្អូនតាក់ទងទៅនឹងជំងឺរបេងណាជំងឺរបេងតាមពិតខ្ញុំបានលើកឡើងមួយសារហើយតាក់ទងជំងឺរបេងហ្នឹងលើកមុនប៉ុន្តែឥឡូវនេះលើកមួយសារទៀតហើយផ្ដល់ភាពលំអិតទៅដល់ជំងឺនេះឯងដើម្បីឲ្យបងបងប្អូនប្អូនហ្នឹងបានជ្រួតជ្រាបយល់ច្បាស់អំពីជំងឺរបេងហ្នឹងណាអញ្ចឹងតើជំងឺរបេងហ្នឹងមានភិនភាគលក្ខណៈយ៉ាងណាសូមអញ្ជើញទស្សនាជាមួយខ្ញុំបាទណាដែលជាតំណាងក្រុមហ៊ុន EBC ហើយមានបញ្ហាផ្នែកខាងរបេងហ្នឹងដែលដោះស្រាយអត់ចេញអញ្ជើញតំណាក់តំណងមកក្រុមហ៊ុនបាទបើមុននឹងចូលទៅដល់បញ្ហាជំងឺរបេងខ្ញុំបាទក៏លើកប្រធានបទគណិតគួរពិចារណាមួយយកមកជម្រាបជូនបងបងប្អូន
បាទភាពល្ងងផ្នែកសុខភាពមិនគ្រាន់តែគ្រោះថ្នាក់ដល់ខ្លួនឯងទេតែអាចគ្រោះថ្នាក់ដល់អ្នកដទៃទៀតផងបាទភាពល្ងងផ្នែកសុខភាពមិនគ្រាន់តែគ្រោះថ្នាក់ដល់ខ្លួនឯងទេណាថែមទាំងអាចគ្រោះថ្នាក់ដល់អ្នកដទៃទៀតផងបាទមានន័យថាបើយើងអត់យល់យើងអាចគ្រោះថ្នាក់កើតជំងឺហើយជំងឺហ្នឹងពេលខ្លះល្មមល្មមហ្នឹងយើងអត់ដោះស្រាយអត់ចេញអាចចូលដល់ធ្ងន់ទៀតក៏អាចថាបានដែរអញ្ចឹងអាការមិនយល់នេះគឺគ្រោះថ្នាក់ណាស់ហើយអាមិនយល់ហ្នឹងឯងដែលយើងមិនបានថែទាំអាមិនបានថែទាំហ្នឹងឯងដែលយើងកើតជំងឺគេទេអញ្ចឹងសំខាន់គឺយល់ណាស់សំខាន់មានចំណេះដឹងបាទហើយបើអត់មានចំណេះដឹងហើយភាកច្រើនហ្នឹងគឺតែងតែមានការយល់ខុសទៅតាមការគិតសម័យសម័យរបស់ខ្លួនដោយគ្មានគេហៅថាឯកសារឬក៏ចំណេះដឹងអីយកមកគ្រប់គ្រងទេបាទចេះតែគិតចេះតែថាចេះតែសម័យនិយាយអញ្ចឹងទៅណាដល់អញ្ចឹងទៅវាធ្វើឲ្យអ្នកដតីហ្នឹងគាត់អនុវត្តតាមបាទអនុវត្តតាមដល់អញ្ចឹងគ្រោះថ្នាក់ទៅដល់អ្នកដតីហ្នឹងទៀតណាព្រោះអ្នកខ្លះគាត់អនុវត្តតាមមនុស្សអត់ចេះណាបាទគាត់អនុវត្តតាមមនុស្សអត់យល់មនុស្សអត់មានចំណេះដឹងណាបាទអត់មានគេហៅថាសញ្ញាឬក៏ reference ឯកសារយោងស្អីមួយដែលផ្ដល់ជាចំណេះដឹងអត់មានទេចេះតែថាចេះតែនឹកចេះតែឃើញចេះតែនិយាយទៅដល់អញ្ចឹងទៅអ្នកដតីតាមនឹងគ្រោះថ្នាក់ដល់គេទៀតដូចទីហោណាទីហោថាអូឯងកុំទៅពេទ្យវិញតែប៉និតឃើញឥឡូវជាងឺណែឃើញទេវាធ្វើឲ្យមនុស្សលែងណែលែងឯងក៏មើលដូចអញណាតែមើលទៅឃើញឥឡូវជាងឺហ្នឹងអានេះអញ្ចឹងឃើញទេឯងកុំទៅជឿវាអញ្ចឹងសិតទៅបោកប្រាស់ទេណែបើអញ្ចឹងឃើញទេហើយវាមិនដឹងថាមូលដ្ឋានគ្រឹះនៃការបោកប្រាស់ហ្នឹងវាយ៉ាងណាទេចេះតែថាចេះតែនិយាយអញ្ចឹងទៅហើយដល់អញ្ចឹងជួនកាលគេស្ដាប់រឿងល្អល្អជាចំណេះដឹងអីចឹងទៅវាធ្វើឲ្យមនុស្សលែងស្ដាប់បាទខូចប្រយោជន៍ដល់គេនឹងទៀតណាគេទីហោអញ្ចឹងណាអញ្ចឹងភាពល្ងងផ្នែកសុខភាពនឹងមិនគ្រាន់តែគ្រោះថ្នាក់ដល់ខ្លួនឯងទេតែថែមទាំងគ្រោះថ្នាក់ដល់អ្នកដទៃបាទនេះគឺជាគំនិតគួរពិចារណាសម្រាប់សុខភាពណាបាទអញ្ចឹងខ្ញុំបាទសូមចូលទៅដល់ប្រធានបទជំងឺរបេងបាទជំងឺរបេងរបេងភាសាអង់គ្លេសប្រើពាក្យថា tuberculosis បាទ tuberculosis ជំងឺរបេងយើងហៅសកាត់ថា TB ណាបងបងប្អូនប្អូនធ្លាប់ស្គាល់ហើយធ្លាប់ដឹងហើយជំងឺរបេងហ្នឹងពីមុនមកមានលក្ខណៈភិនភាកយ៉ាងណាហ្នឹងក៏ធ្លាប់ដឹងធ្លាប់ឮណាប៉ុន្តែការដឹងឮហ្នឹងវាអាចមិនច្បាស់វាអាចមិនយល់ណាព្រោះយើងដឹងត្រុសដឹងលហៀងណាហើយឬក៏គាត់ទៅលឺសូឈ្មោះអីចឹងទៅហើយដល់អញ្ចឹងមិនអោយយើងយល់ច្បាស់ថ្ងៃនេះគឺខ្ញុំបាទធ្វើការបកស្រាយពន្យល់ឲ្យបានច្បាស់លាស់តាក់តងទៅនឹងជំងឺរបេងណាបងប្អូនណាបាទអញ្ចឹងជំងឺរបេងហ្នឹងមានលក្ខណៈយ៉ាងណាអាចអញ្ជើញទស្សនាជាមួយខ្ញុំបាទបាទតើអ្វីជាជំងឺរបេង What is tuberculosis ណាជំងឺរបេងជាប្រភេទជំងឺរលាកអ្នកស្ដាប់ឲ្យតន់ណាជំងឺរបេងជាប្រភេទជំងឺរលាកបាទជំងឺហ្នឹងរលាកបងប្អូនណាដែលបង្កឡើងដោយបាក់តេរី
ណាបកកឡើងដោយបាក់តេរីអញ្ចឹងបានន័យថាមនុស្សកើតល្បែងហ្នឹងគឺវាមានបាក់តេរីចូលទៅហើយណាមិនមែននៅសុកសុកកើតទេបាទឲ្យយល់អញ្ចឹងបងបងប្អូនបាទជាប្រភេទជំងឺរលាកណាជំងឺរលាកដឹងហើយបងបងប្អូនរលាកមានច្រើនជំងឺណាច្រើនសឹងសពថ្ងៃហ្នឹងជំងឺរលាកហ្នឹងសម្បូរជាងគេហើយរលាកនេះរលាកនោះឥតឈប់ឥតឈរហ្នឹងមនុស្សយើងណារលាកកំពុងករលាកកពេញប្រូស្តាតរលាកសួតហៅថាល្បែងនឹងរលាកស្រោមខួររលាកស្ទាប់បេះដូងរលាកសាច់ដុំរលាកសន្លាក់រលាកឆ្អឹងរលាកស្អីស្អីអូសត្វរលាកជំងឺបាទនិយាយដោយក្លែងជំងឺរលាកនឹងសម្បូរសប្ងៃហ្នឹងអញ្ចឹងជំងឺរបេងជាប្រភេទជំងឺរលាកបង្កឡើងដោយបាក់តេរីបាក់តេរីជាទូទៅវាយប្រហារសួតណាហៅថារបេងសួតឃើញទេបាក់តេរីហ្នឹងវាវាយប្រហារសួតអញ្ចឹងយើងមានជំងឺរបេងសួតប៉ុន្តែបាក់តេរីក៏អាចវាយប្រហារផ្នែកដទៃទៀតផងដែរដូចជាឆ្អឹងកងខ្នងហៅថារបេងឆ្អឹងឃើញទេបាទពួកបាក់តេរីហ្នឹងមិនមែនវាយតែប្រហារសួតទេគ្រាន់តែភាកច្រើនណាភាកច្រើនវាវាយប្រហារសួតប៉ុន្តែក៏វាអាចវាយប្រហារកន្លែងផ្សេងដែរណាអញ្ចឹងវាទៅជារបេងឆ្អឹងវាយប្រហារឆ្អឹងកងខ្នងរបេងឆ្អឹងណាឬក៏វាវាយប្រហារខួរក្បាលហៅថារបេងខួរក្បាលណាឬក៏យើងនិយាយភាសាមួយទៀតថារលាកស្រោមខួរណារលាកស្រោមខួរណាហើយបើយើងនិយាយចំពាក្យវាថារបេងខួរក្បាលតែបើយើងនិយាយសម្រាយឲ្យស្ដាប់បានស្រួលរលាកស្រោមខួរបាទឬវាយប្រហារក្រពេញទឹកណាហៅថារបេងក្រពេញទឹកណាឬហៅភាសាមួយទៀតថារបេងកូនកដោណាគេនេះបាទអញ្ចឹងបងបងប្អូនអាចនឹងយល់បានណារបេងអញ្ចឹងបាទរបេងហ្នឹងវាបកឲ្យរលាកហើយវាអ្នកដែលបករលាកហ្នឹងគឺបាក់តេរីអញ្ចឹងបើបាក់តេរីហ្នឹងវាយប្រហារសួតហៅថារបេងសួតតែបើបាក់តេរីវាយប្រហារឆ្អឹងហៅថារបេងឆ្អឹងហើយបើសិនបាក់តេរីវាយប្រហារខួរក្បាលហៅថារបេងខួរក្បាលឬក៏រលាកស្រោមខួរឬក៏បាក់តេរីវាយប្រហារកពេញទឹកហៅថារបេងកូនកដោណាឬក៏របេងកពេញទឹកហ្នឹងកពេញទឹកច្រើនណាបងបងប្អូនណាភាសាអង់គ្លេសប្រើពាក្យថា lymph node lymph node គេណាអញ្ចឹងកពេញទឹកហ្នឹងបាទអញ្ចឹងហ្នឹងបងបងប្អូនជ្រាបរបេងមានច្រើនអញ្ចឹងគាត់ថាជាទូទៅភាកច្រើនណាបើថាណែវាវាយប្រហារភាកច្រើនថា100ហ្នឹងវាសឹងតែ 90% ហើយបាទ 80-90% ដែលបាយប្រហារសួតនោះណាអញ្ចឹងយើងអាចនឹងមើលអាចនឹងមើលរូបភាពគេណាបាទនេះរបេងសួតនេះរបេងសួតគេណាគេកំពុងថតឆ្លោះសួតហ្នឹងបាទហើយនេះរបេងឆ្អឹងណាវាវាយប្រហារលាកឆ្អឹងខូចឆ្អឹងណាអាហ្នឹងពុកឆ្អឹងហ្នឹងស្រញស្រុតខូចអស់ទៅណាស៊ីឆ្អឹងហ្នឹងអស់ទៅអញ្ចឹងវាទៅជាកោងវាទៅជាវៀចវេអញ្ចឹងទៅណាបាទវាវាយប្រហារគូក្បាលណាយើងហៅថារបេងគូក្បាលឬក៏លាកស្រោមខួរអញ្ចឹងអ្នកដែលជំងឺមានជំងឺរលាកស្រោមខួរហ្នឹងគឺដោយសារបាក់តេរីហ្នឹងវាចូលទៅរបេងក៏ពេញទឹកណាក៏ពេញទឹកនៅនឹងកនៅនឹងកនៅនឹងក្លៀកនៅនឹងកលៀននៅនឹងសុដន់នៅនឹងពោះគ្រប់កន្លែងបងបងប្អូនក៏ពេញទឹកយើងយកគ្រប់កន្លែងអញ្ចឹងបើសិនណាវាចូលទៅកន្លែងណាដែលវាត្រូវជួបប្រទះជាមួយនឹងគេហៅថាកោសិកាការពារវាវាយប្រហារគ្នាហើមទៅនឹងហើយ
រលាកទៅនឹងហើយឃើញទេអញ្ចឹងឃើញរលាកកនេះហើមកណាឃើញទេបាទអានឹងសារឿងគ្រោះថ្នាក់ហើយបងបងប្អូនមិនមែនស្រួលទេណាបាទអញ្ចឹងហ្នឹងគឺចង់បញ្យលជូនឲ្យបានជ្រាបអញ្ចឹងថាជំងឺរបេងហ្នឹងវាមានរបេងសួតវាមានរបេងកូនកដោវាមានរបេងឆ្អឹងវាមានរបេងគូក្បាលហៅថារលាកស្រុងគូហ្នឹងបាទប្រភេទអញ្ចឹងណាឥឡូវយើងផ្ដោតទៅលើរបេងសួតបាទការបង្ហាញនេះគឺផ្ដោតខ្លាំងទៅលើរបេងសួតយើងនិយាយភាសារបេងរបេងហ្នឹងភាកច្រើនមនុស្សគេសំដៅទៅលើរបេងសួតហើយបាទភាកច្រើនប៉ុន្តែកុំយល់ច្រឡំថារបេងហ្នឹងមានតែសួតមែនទេណាដូចបានលើកឡើងអញ្ចឹងរបេងមិនមែនមានតែសួតទេបាទមានតាំងពីឆ្អឹងរបេងឆ្អឹងតាំងពីរបេងកូនកដោតាំងពីរបេងខួរក្បាលហ្នឹងគេណាតែតិចច្រឡំថាអូមានតែសួតអត់ទេអត់ទេវាស៊ីសងតើបាក់តេរីហ្នឹងវាវាយប្រហាកន្លែងណាបាទឥឡូវយើងភាកច្រើនយើងនិយាយពីសួតបាទរោគសញ្ញាបង្ហាញពីជំងឺរបេងសួតណាដោយសារវាភាកច្រើនសួតអញ្ចឹងយើងលើកពីរឿងសួតសិនបាទអញ្ចឹងបងបងប្អូនអូនមានរោគសញ្ញារបៀបម៉េចទៅនៅពេលដែលយើងកើតរបេងបាទដំបងវាមិនតាន់អីទេប៉ុន្តែដល់ពេលយូរទៅវាបង្ហាញការរលាកធ្ងន់ធ្ងរវាចាប់ដើមបង្ហាញឲ្យដឹងសញ្ញាវាចេញតែបើយើងឆ្លងដំបងវាមិនតាន់ទេណាតលឆ្លងយូរទៅអាចមួយអាទិត្យណាមួយខែពីរខែអ្នកខ្លះអាចចូល4 5ខែទៀតក៏អាចថាបានដែរបាទមុំតើវាធ្វើទុកយើងអាស្រ័យទៅលើអាប្រព័ន្ធការពាររបស់យើងបាទអញ្ចឹងនៅពេលដែលវាធ្វើទុកវាឲ្យសញ្ញាបាទឲ្យសញ្ញាទី1ក្អកគេទេក្អកអាហ្នឹងណាដោយសារអីដោយសារវារលាកសួតណាអញ្ចឹងក្អកអាបាទក្អកឲ្យបើសិនក្នុងករណីធ្ងន់ធ្ងរយូរទៅក្អកហ្នឹងអាចធ្លាក់ឈាមបាទក្អកអាចធ្លាក់ឈាមមែនទេបាទឬក៏ធ្លាក់ស្លេះបាទធ្លាក់ឈាមឬក៏ធ្លាក់ស្លេះណាអញ្ចឹងចំណាំមើលទៅបងបងប្អូនណាបាទបើសិនក្អកនឹងក្អកហើយក្អកមានក្អកធម្មតានេះមានក្អកលមាស់កធម្មតាដូចយើងប្រាសាយដូចអីទេក្អកជាប់ក្អកឯងចឹងបែកទ្រូងខុងខុងខុងឡឹងបាទហើយពេលខ្លះរហូតដល់ធ្លាក់ឈាមពេលខ្លះធ្លាក់ស្លេះអញ្ចឹងមកបាទអញ្ចឹងអានឹងគឺយើងសម្គាល់ហើយសញ្ញានឹងអាចជាសញ្ញារបេងណាអោទី2នោះឈឺទ្រូងបាទឈឺទ្រូងជាពិសេសពេលក្អកឬពេលដកដង្ហើមបាទបើពេលក្អកពេលដកដង្ហើមហ្នឹងគឺថាយើងអាចដឹងហើយអាចថាឈឺទ្រូងហើយជួនកាលមានអារម្មណ៍ខ្លួនឯងងើតណាបាទវារលាកណាវារលាកហើយជាពិសេសឈឺទ្រូងហ្នឹងបងបងប្អូនណាហើយអាឈឺទ្រូងហ្នឹងក៏ច្រឡំជាមួយចុកទ្រូងផ្នែកខាងឆ្វេងអាហ្នឹងរឿងបេះដូងឯងអានេះឈឺកដាលទ្រូងហ្នឹងទាំងសងខាងហ្នឹងបាទហើយសញ្ញាក្អកបន្ថែមអីចឹងទៅបាទបើសិននៅក្នុងករណីកាំងបេះដូង heart attack នោះវាមិនមែនក្អកទេហើយវាចុកតែផ្នែកខាងឆ្វេងហើយណែនចុករបៀបណែនអញ្ចឹងសញ្ញាខុសគ្នាណាបាទរោគសញ្ញាមួយទៀតគឺគ្រុនបាទគ្រុនរងាញាក់ណាគ្រុនរងាញាក់ណាអញ្ចឹងអ្នកលបេងហ្នឹងដឹងហើយអាសាគ្រុនអាសារងាញាក់អីចឹងទៅព្រោះប្រព័ន្ធការពារយើងវាខ្សោយហើយមេរោគវាវាយគ្នាអញ្ចឹងវាធ្វើឲ្យក្តៅគ្រុនណាបាទនឹងសញ្ញាដែលឲ្យបងបងប្អូនណាបែកញើសនៅពេលយប់ណាបែកញើសនៅពេលយប់ចំណាំទៅបាទអ្នករបេងអញ្ចឹងច្រើនតែញើសណាបើញើសពេលយប់បាទនឹងភាកច្រើនអញ្ចឹង
ចឹងសញ្ញាដែលយើងដឹងហ្នឹងគឺបែបហ្នឹងណាបាយមិនបានស្រកទម្ងន់ណាបាយអត់បានទេស្រកទម្ងន់ហើយស្គមណានឹងរបេងចឹងដល់ពេលយូរទៅគេចឹងកើតយូរទៅណាបាយមិនបានស្រកទម្ងន់ស្គមណាមើលរូបដឹងហើយអ្នករបេងណាដូចជាទូទៅយើងច្រើននិយាយគ្នាលេងហ្នឹងអាស្គមដូចកើតរបេងវិញគេថាចឹងណាបាទអានេះស្គមដូចកើតរបេងវិញណានឹងច្រើនបង្អាប់គ្នាលេងចឹងនៅក្មេងឬក៏ចាស់ហ្នឹងក៏អាចនិយាយគ្នាចឹងបានណាចឹងអ្នករបេងហ្នឹងគឺស្គមចឹងយើងមានឆ្អឹងជំនីចឹងបាទបងបងប្អូនអាចដឹងបានហើយណាចឹងសញ្ញាកើតរបេងហ្នឹងស្ដាប់ទៅក្អកធ្លាក់ឈាមឬធ្លាក់ស្លេស្បាទឈឺទ្រូងជាពិសេសពេលក្អកពេលដកដង្ហើមហ្នឹងហើយអាសាគ្រុនល្ងាញាក់ហើយបែកញើសពេលយប់ហើយបាយមិនបានណាស្រកទម្ងន់ខ្លាំងស្គមអស់កម្លាំងអីហូហែតែស្គមអស់កម្លាំងហើយណាបាយមិនបានវាអស់កម្លាំងហើយមានអីសារជាតិចិញ្ចឹមរបេងនេះយ៉ាប់ទៅណាបាទជាពិសេសរឿងបាយមិនបានហ្នឹងហ្មងណាវាធ្វើឲ្យចាញ់បាយណារបេងនេះអញ្ចឹងហើយបើតែយើងគួរយល់វាច្បាស់ដើម្បីអីដើម្បីដោះស្រាយឲ្យបានត្រឹមត្រូវបើមិនអញ្ចឹងទេការដោះស្រាយយើងអត់បានត្រឹមត្រូវទេណាបាទអញ្ចឹងនឹងសញ្ញាដែលជម្រាបជូនបងប្អូនពុទ្ធបានជ្រាបឥឡូវចូលទៅដល់ចំណុចមួយទៀតថាហេតុអ្វីបានជាយើងកើតជំងឺរបេងសំណួរសួរថាម៉េចបានកើតរបេងណាសំណួរសួរអញ្ចឹងណាឬក៏មូលហេតុដែលនាំឲ្យកើតរបេងជំងឺរបេងសួតកើតឡើងដោយសារតែឆ្លងអ្នកបាក់តេរី២អ្នកដែលផ្ទុកជំងឺរបេងប្រភេទនេះបាទហ្នឹងឆ្លងកើតនោះដោយសារវាឆ្លងបាក់តេរីហ្នឹងឃើញទេអាហ្នឹងអត់មាននៅសុកសុកកើតទេណាអត់មាននៅស្ងៀមស្ងៀមកើតទេជំងឺនេះជំងឺឆ្លងបងបងប្អូនត្រូវយល់ណាហើយអារបេងនេះបើនិយាយឆ្លងខ្លាំងអត់បានទេអត់លេងសើចទេជំងឺរបេងនេះត្រូវចាំអញ្ចឹងបាទឆ្លងខ្លាំងអាហ្នឹងហៅថា highly contagious បាទឆ្លងខ្លាំងណាអត់នេះទេអាហ្នឹងចឹងអ្នកដែលកើតរបេងហ្នឹងក្រុមគ្រួសារហ្នឹងត្រូវតែប្រយ័ត្នរឿងពាក់ម៉ាស់រឿងថែទាំសុខភាពសម្អាតអនាម័យជំងឺហ្នឹងឆ្លងតាមខ្យល់តាមក្អកតាមអីហ្នឹងតាមការនិយាយទៅអត់ខុសពីជំងឺកូវីដជំងឺអីទេអាជំងឺដែលអញ្ចឹងវាសាហាវពីព្រោះការប៉ះពាល់ជាពិសេសអាចឆ្លងតាមខ្យល់អាចឆ្លងតាមខ្យល់ហ្នឹងគឺសាហាវអាហ្នឹងអត់បានទេបើថាឆ្លងតាមឈាមឆ្លងតាមស្អីអីផ្សេងៗអាហ្នឹងនៅស្រួលការពារតែបើឆ្លងតាមខ្យល់នេះពិបាកណាអញ្ចឹងបងបងប្អូនត្រូវប្រយ័ត្នដូចផ្ដាសាយដូចកូវីដអីគេណាយើងដឹងហើយកន្លងមកណាកូវីដអីច្រើនប្រភេទច្រើនយ៉ាងសុទ្ធតាមខ្យល់តាមក្អកតាមអីហ្នឹងហៅថាតាមខ្យល់ហ្នឹងអញ្ចឹងជំងឺរបេងកើតឡើងដោយសារតែឆ្លងបាក់តេរីពីអ្នកដែលផ្ទុកជំងឺរបេងប្រភេទនេះបាក់តេរីបង្កជំងឺរបេងឈ្មោះ Mycobacterium tuberculosis បាទបាក់តេរីប្រភេទឆ្លងរបេងប្រភេទរបេងហ្នឹងហៅថា Mycobacterium tuberculosis ដែលមានការឆ្លងតាមផ្លូវដង្ហើមឃើញទេបាទឆ្លងតាមផ្លូវដង្ហើមបាទន័យថាយើងស្រូបចូលមកគេកដាស់ឆែកចឹងនេះយើងស្រូបចូលឬក៏តាមមាត់ជួនកាលយើងកាន់អីចឹងទៅប៉ះពាល់កំហាកណ៎អ្នកជំងឺហ្នឹង
ប៉ះពាល់អ្នកជំងឺនឹងដល់អញ្ចឹងទៅអាបាក់តេរីហ្នឹងហើយយើងយកមកលូកមាត់លូកអីអញ្ចឹងទៅញីច្មោះញីអីអញ្ចឹងទៅណាឧទាហរណ៍អញ្ចឹងណាអញ្ចឹងបានគេត្រូវពាក់ម៉ាស់ពាក់ស្រោមដៃទៀតអីហ្នឹងរឿងការពារហ្នឹងគេប្រយ័ត្នណាបាទអញ្ចឹងបាក់តេរីបង្កជំងឺប្រភេទល្បែងឈ្មោះ Mycobacterium Tuberculosis ដែលមានការឆ្លងតាមផ្លូវដង្ហើមណាទៅតាមមាត់ដែលបាក់តេរីអាចចូលក្នុងសួតបង្កឲ្យមានការរលាកឃើញទេឆ្លងតាមផ្លូវដង្ហើមតាមមាត់ហ្នឹងចូលទៅសួតតែចូលសួតហើយបង្កការរលាកភាគច្រើននៃការឆ្លងគឺតាមការប៉ះពាល់កំហាកក្អកឬកណ្ដាស់នាំឲ្យមេរោគហើរក្នុងខ្យល់ធ្វើឲ្យអ្នកដតីស្រូបចូលក្នុងខ្លួនកើតជំងឺរបេងបន្តឃើញទេបាទអញ្ចឹងនឹងយើងប្រយ័ត្នប្រយែងបងបងប្អូនណាតើទៅសួរសុខទុក្ខអ្នករបេងអីយើងត្រូវពាក់ម៉ាស់ពាក់អីត្រឹមត្រូវហ่ะបាទពាក់ស្រោមដៃពាក់អីហ្នឹងយើងប្រយ័ត្នយកមែនទែនមិនរឿងលេងសើចទេណាមិនរឿងលេងសើចទេអ្នកខ្លះខ្មាស់គេពាក់ម៉ាស់ឬក៏ធ្វើអនាម័យបិទបាំងដូចខ្លាចគេថាអីអត់រឿងគេថាទេបងបងប្អូនអារឿងយើងឆ្លងអាគេថាគេថាទៅប៉ុន្តែយើងនេះវាឆ្លងអញ្ចឹងយើងត្រូវយល់ដឹងផងបាទហើយអ្នកដែលថាហ្នឹងក៏មិនចេះតែថាណាពីព្រោះយើងកើតគេមកសួរសុខទុក្ខឬក៏បងប្អូនអីហ្នឹងគេមកសួរសុខទុក្ខអីយ៉ាងណាក៏យើងត្រូវឲ្យគេពាក់ត្រឹមត្រូវបាទជៀសវាងការឆ្លងបន្តពីព្រោះការព្យាបាលវាមិនស្រួលណាអត់ស្រួលទេការព្យាបាលបាទសិតឲ្យត្រូវការពេលវេលាត្រូវការខែរហូតដល់ឆ្នាំក៏អាចថាបានដែរបាទអញ្ចឹងនឹងសូមផ្ដាំផ្ញើទៅកាន់បងបងប្អូនដែលបានជ្រាបអញ្ចឹងណាហើយជាពិសេសអ្នកថែទាំជំងឺរបេងហ្នឹងប្រយ័ត្នឆ្លងខ្លួនឯងណាភាគរយនៃការឆ្លងខ្ពស់ហាព្រោះអាចឆ្លងតាមខ្យល់ចូលមនុស្សក្អកមកណាមនុស្សក្អកមកវាមិនឆ្លងហើយយើងអត់បិទអត់ពាក់ម៉ាស់ពាក់អីវាមិនស្រូបចូលបើមិនក្អកទេក៏វាអាចប៉ះពាល់កសែងប៉ះពាល់អាវប៉ះពាល់នេះនោះហើយអ្នកជំងឺហ្នឹងគាត់ឧទាហរណ៍ថាគាត់កាន់របស់នេះរបស់នោះមកយើងមកវាឆ្លងតអញ្ចឹងនិយាយដល់ខ្លីថាប្រយ័ត្នហ្មងហើយត្រូវពាក់ស្រោមដៃត្រូវពាក់ម៉ាស់ពាក់អីឲ្យត្រឹមត្រូវបាទបន្ទាប់ពីហ្នឹងមកក៏បោះចោលលាងចេញសម្អាតណាបាទនឹងសុំផ្ដាំផ្ញើអញ្ចឹងស្ដាប់ឲ្យតណាជំងឺរបេងសួតកើតឡើងដោយសារតែការឆ្លងបាក់តេរីពីអ្នកដែលផ្ទុករបេងប្រភេទនេះបាក់តេរីបង្កជំងឺរបេងឈ្មោះថា Mycobacterium Tuberculosis ដែលមានការឆ្លងតាមផ្លូវដង្ហើមតាមមាត់ដែលបាក់តេរីអាចចូលក្នុងសួតបង្កការរលាកភាគច្រើននៃជំងឺឆ្លងគឺឆ្លងតាមការប៉ះពាល់កំហាកក្អកឬកណ្ដាស់នាំឲ្យមេរោគហើរក្នុងខ្យល់ធ្វើឲ្យអ្នកដតីស្រូបចូលកើតជំងឺបន្តឃើញទេបាទអញ្ចឹងបងបងប្អូនអាចមើលទៅដឹងហើយក្អកឬកណ្ដាស់មួយឆានោះដូចផ្ដាសាយអញ្ចឹងនិយាយចំបាទល្បែងហ្នឹងมันខុសគ្នាទេបាទมันខុសគ្នាទេបងបងប្អូនណាតើធ្វើយ៉ាងណាទើបដឹងថាកើតជំងឺល្បែងសួតឥឡូវយើងធ្វើយ៉ាងណាដើម្បីឲ្យបានដឹងថាខ្លួនឯងហ្នឹងកើតល្បែងណាគេអាចដឹងជំងឺល្បែងសួតតាមរយៈការមានរោគសញ្ញាជាច្រើនណាដូចជាក្អកធ្លាក់ឈាមធ្លាក់កំហាកគ្រុនរងាបែកញើសយុបបាយមិនបានស្រកទម្ងន់ខ្លាំងស្គមរីងរៃឃើញទេ
ចឹងគេដឹងតាមរោគសញ្ញាអញ្ចឹងបងបងប្អូនណាបាទអឺយើងត្រូវដឹងថាអឺកើតល្បែងប៉ុន្តែចេះគឺមានរោគសញ្ញាទាំងអស់នេះបានន័យថាជំងឺហ្នឹងវាវាយប្រហារចូលក្រាន់បាទដែរហើយបាទវាបង្កការរលាកហ្នឹងចូលរាងធ្ងន់ដែរហើយមិនស្រាលប្រមាណទេណាបាទហ្នឹងសុំផ្ដាំផ្ញើអញ្ចឹងគឺអឺដែរការមានរោគសញ្ញានេះបានន័យថាធ្ងន់ដែរហើយបើយើងចង់ដឹងច្បាស់ហ្មងអាហ្នឹងឲ្យគ្រូពេទ្យពិនិត្យទៅពេទ្យរបេងគេពិនិត្យឃើញទេណែអាហ្នឹងចង់ដឹងច្បាស់ចឹងស្ដាប់ឲ្យតាន់ណាគេអាចដឹងជំងឺរបេងសួតតាមរយៈការមានរោគសញ្ញាជាច្រើនដូចជាក្អកធ្លាក់ឈាមធ្លាក់កំហាកគ្រុនរងាបែកញើសយុបបាយមិនបានស្រកទម្ងន់ស្គមរីងរៃប៉ុន្តែទោះយ៉ាងណាក៏ដោយគ្រូពេទ្យជំនាញនឹងធ្វើអេកូសួតហើយយកកំហាកទៅវិភាគមេរោគឃើញទេបាទនឹងបងប្អូនអាចយល់បានហើយបើសិននៅក្នុងករណីមានសញ្ញាចឹងហើយទៅពេទ្យក្រុមគ្រូពេទ្យហ្នឹងគាត់អេកូសួតហើយបាទគាត់អេកូសួតតែចឹងយកកំហាកយកអីទៅមើលទៀតមិនមែនតែប៉ុណ្្នឹងទេណាបាទអធិស្ឋានបងប្អូនឆ្លើយឆាតមួយណាបាទអញ្ចឹងបងបងប្អូនអាចយល់បានណានឹងអញ្ចឹងទៅថតសួតមើលអញ្ចឹងណាបាទថតសួតមើលឃើញរលាកអញ្ចឹងទៅមើលរូបរាងអញ្ចឹងវាភាគច្រើនមិនពិបាកមើលទេបើនិយាយចំទៅជំងឺរបេងនេះបាទតែកើតហើយធ្វើទុកហើយបាទតើជំងឺរបេងសួតអាចគ្រោះថ្នាក់ដែរទេណាសំណួរសួរថាគ្រោះថ្នាក់ទេអារបេងហ្នឹងរបេងសួតហ្នឹងរបេងគ្រោះថ្នាក់ទាំងអស់សួតក៏ដោយឆ្អឹងក៏ដោយថ្លើមក៏ដោយអស់សួតក៏ដោយលបេងខួរក្បាលក៏ដោយក៏ពេញទឹកក៏ដោយជាពិសេសគ្រោះថ្នាក់ខ្លាំងគឺលបេងសួតនឹងមួយលបេងខួរក្បាលពីរយកថារលាកស្រោមខួរហ្នឹងហើយនឹងលបេងក៏ពេញទឹកនៅតែគ្រោះថ្នាក់ណាបាទបើលបេងឆ្អឹងវាគ្រាន់តែស្រុញឆ្អឹងខូចឆ្អឹងទេអាហ្នឹងចង់និយាយភាកច្រើនអញ្ចឹងតែមនុស្សហ្នឹងនៅរស់ប៉ុណ្ណារស់ក៏រស់ហើយយ៉ាប់ដែរហ្នឹងអញ្ចឹងណាបាទមិនស្រួលទេបើខូចឆ្អឹងអស់ស៊ីឆ្អឹងអស់បាទឥឡូវចម្លើយណាតើជំងឺរបេងសួតអាចគ្រោះថ្នាក់ដែរទេកាលពីជំនាន់មុនជំងឺរបេងសួតមានសភាពគ្រោះថ្នាក់ខ្លាំងណាស់អ្នកជំងឺភាកច្រើនតែងតែរងគ្រោះដល់ជីវិតបន្ទាប់ពីឆ្លងជំងឺប្រភេទនេះប៉ុន្តែនៅសប្តាហ៍ថ្ងៃនេះជំងឺរបេងសួតត្រូវបានព្យាបាលដោយប្រើថ្នាំពេទ្យមានប្រសិទ្ធភាពដើម្បីសម្លាប់បាក់តេរីដូច្នេះมันមានសភាពគ្រោះថ្នាក់ដោយកាលពីមុនទេប្រសិនបើព្យាបាលបានត្រឹមត្រូវណាបាទហ្នឹងពីមុនគ្រោះថ្នាក់ពីមុនណាឥឡូវអត់ទេព្រោះគេរកឃើញថ្នាំណារកឃើញថ្នាំពីមុនឲ្យតែកើតរបេងហើយនិយាយដោយគ្លីថាមិនសូវរស់ទេព្រោះវាអត់ទាន់មានថ្នាំសង្កូវឲ្យបានគ្រប់គ្រាន់តាមការសង្កេតពីតូចមកក៏យើងឃើញអញ្ចឹងអ្នកដែលកើតរបេងហ្នឹងគឺស្លាប់ច្រើនគ្នាណាចំនួនតាំងពីប្រហែលជា70 80ឆ្នាំមុន100ឆ្នាំមុនអញ្ចឹងទៅបើកើតរបេងហ្នឹងគឺថាគ្រោះថ្នាក់ណាអ្នករបេងច្រើនស្លាប់ពីចំនួនមុនហ្នឹងតែឥឡូវអត់អីទេគេមានថ្នាំមានអីត្រឹមត្រូវណាអញ្ចឹងប៉ុន្តែយ៉ាងណាក៏ដោយត្រូវតែលេបឲ្យបានមកចាត់ត្រឹមត្រូវទៅតាមគោលការណ៍របស់ពេទ្យបាទនឹងសូមបញ្ជាក់អញ្ចឹងទោះបីមានថ្នាំក៏ដោយក៏យើងត្រូវតែ
ប្រយ័ត្នប្រយែងលេបឲ្យត្រឹមត្រូវឃើញអ្នកខ្លះកើតល្បែងគាត់បាទគាត់ដូចថាគោលការណ៍សុខភាពគាត់អត់បានអនុវត្តគាត់ដូចរបៀបលេងថេងលេងសើចយ៉ាងម៉េចមិនដឹងគាត់ដឹងថានេះគ្រោះថ្នាក់ណាអានខ្ញុំឃើញជាទូទៅឃើញអញ្ចឹងបាទអញ្ចឹងហើយបានយើងត្រូវមានចំណេះដឹងឲ្យបានច្បាស់លាស់ជាពិសេសដើម្បីការពារឬក៏ទប់ទល់ឲ្យបានទាន់ពេលវេលាកុំឲ្យហួសពេលណាបាទបាទអញ្ចឹងនឹងគ្រោះថ្នាក់នេះកើតអញ្ចឹងស្គមបាយមិនបានវាស៊ីសួតអស់ហ្នឹងអញ្ចឹងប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 ្អូនវាលាកខ្ទេចខ្ទីអស់សួតអញ្ចឹងវាធ្វើឲ្យម៉េចណាសួតឲ្យលាកទៅវាសរសៃឈាមសួតហ្នឹងឲ្យលាយចូលគ្នាអស់បាទអញ្ចឹងនឹងយ៉ាប់ណាចូលដល់ដំណាក់កាលធ្ងន់អញ្ចឹងអត់បានទេអានឹងគ្រោះថ្នាក់ពីមុនណាបើឥឡូវយើងលេបថ្នាំលេបអីវាតាន់ពេលវេលាអត់អីទេតើការលេបថ្នាំពេទ្យមានប្រសិទ្ធមានអតិពលបន្ទាប់បន្សំអ្វីខ្លះយើងលេបថ្នាំល្បែងសំណួរសួរថាវាមានអតិពលបន្ទាប់បន្សំអីខ្លះអាចគឺដាច់ខាតត្រូវលេបថ្នាំហើយប៉ុន្តែលេបថ្នាំតើមានបញ្ហាអីបាទជាពិសេសគេហៅថា side effects បាទអតិពលបន្ទាប់បន្សំរបស់ឱសថល្បែងហ្នឹងតើវាធ្វើទុកយ៉ាងណាការផឹកថ្នាំល្បែងមានអតិពលបន្ទាប់បន្សំខ្លាំងដូចជាអត់ឃ្លានបាយក្អួតចង្អោទឹកនោមពណ៌ក្រមៅលឿងស្បែកឃើញទេបងបងប្អូនប្អូនស្ដាប់ទៅបាទថ្នាំល្បែងវាធ្វើទុកខ្មៃយើងថាធ្វើទុកអីខ្លះអាហ្នឹងបើនិយាយភាសាងាយយល់ថាថ្នាំល្បែងធ្វើទុកអីខ្លះតែបើយើងនិយាយភាសាមួយទៀតជាភាសាបច្ចេកទេសមួយទៀតថាឥទ្ធិពលបន្ទាប់បន្សំតើថ្នាំល្បែងហ្នឹងវាមានឥទ្ធិពលបន្ទាប់បន្សំយ៉ាងម៉េចខ្លះថ្នាំល្បែងហ្នឹងគេណាអញ្ចឹងគឺឥទ្ធិពលបន្ទាប់បន្សំរបស់វាអត់ឃ្លានបាយអួតចង្អោទឹកនោមពណ៌ក្រមៅលឿងស្បែកឃើញទេបាទញ័រដៃស្ពឹកក្តៅក្រហាយដៃជើងបាទខ្សោយកម្លាំងគ្រុនងាយជាប់ស្បែកឬក៏ចាញ់ឈាមព្រលភ្នែកស្វាំងភ្នែកបាទឃើញទេបាទហ្នឹងបងបងប្អូនយើងមានរោគសញ្ញាទាំងអស់ហ្នឹងបន្ទាប់ពីយើងលេបថ្នាំទៅគឺមានភាគច្រើនគឺមានហ្មងគេចមិនសូវផុតពីរោគសញ្ញាអស់ហ្នឹងទេអញ្ចឹងអារោគសញ្ញាហ្នឹងត្រូវទ្រាំឲ្យបានជាពិសេសអ្នកដែលមានរោគសញ្ញាខ្លាំងហ្នឹងគឺអ្នកខ្សោយហ្នឹងហ្មងអ្នកស្គមអ្នកខ្សោយហ្នឹងហ្មងបាទអ្នកហូបមិនបានបើសិនអ្នកនោះគាត់ហូបបានគាត់ក៏កំឡុងពេញអាហ្នឹងអត់ស្ូវធ្វើទុកទេធ្វើទុកដែរប៉ុន្តែវាមិនខ្លាំងចឹងបាទភាគច្រើនអ្នកធ្វើទុកខ្លាំងគឺអ្នកខ្សោយកំឡុងណាចឹងហើយបានបងបងប្អូនប្អូនគឺត្រូវគិតគូរការទទួលទានហ្នឹងទោះបីឆ្ងាញ់ក៏ដោយឆ្ងាញ់មិនឆ្ងាញ់ក៏ដោយឃ្លានក៏ដោយមិនឃ្លានក៏ដោយគឺដាច់ខាតត្រូវតែហូបឲ្យបានដើម្បីជំនះនៅភាពគេហៅថាធ្វើទុកឥទ្ធិពលបន្ទាប់បន្សំរបស់ឱសថល្បែងនេះណាបើមិនចឹងទេយើងទុកមិនឈ្នះទេអ្នកខ្លះរហូតដល់បោះចោលក៏មានដែរណាអញ្ចឹងបោះចោលអត់បានទេតែបោះចោលត្រូវផឹកឡើងវិញទៀតដែររឿងល្បែងហ្នឹងអញ្ចឹងណាបាទអញ្ចឹងស្ដាប់ឲ្យតាន់ទៅបងបងប្អូនណាឥទ្ធិពលបន្ទាប់បន្សំរបស់វាមានប៉ុណ្ណឹងហើយដើម្បីទប់ទល់គឺមានយើងខំប្រឹងទទួលទានអាហារឲ្យបានច្រើនណាដើម្បីមានកម្លាំងបាទហើយបើយើងទប់ទល់បាននៅក្នុងរយៈពេលតែ1ខែ2ខែអានឹងយើងឈ្នះហើយបាទយើងឈ្នះហើយមិនអីទៀតទេអានឹងចង់និយាយចឹងណាតែបើយើងទប់ទល់អត់បានទេអានឹងគឺយើងបោះចោលត្រូវលេបសាដើមហើយអាចប្រឈមនឹងបញ្ហាបាទអញ្ចឹងនឹងជា
សំណួរមួយសួរថាតើឆ្នាំលបេងហ្នឹងវាមានអតិពលបន្ទាប់បន្សំអ្វីខ្លះអញ្ចឹងឆ្នាំលបេងមានអតិពលបន្ទាប់បន្សំបែបហ្នឹងចូលទៅដល់ចំណុចសំខាន់របៀបព្យាបាលជំងឺរបេងតើកើតរបេងហើយត្រូវព្យាបាលរបៀបម៉េចណាបាទបងបងប្អូនចង់ដឹងខ្លាំងហើយក៏គួរចង់ដឹងដែរអាហ្នឹងបាទពីព្រោះភាកច្រើនអ្នកកើតហ្នឹងគាត់អត់យល់ទេហើយដល់អញ្ចឹងទៅការព្យាបាលពេលខ្លះក៏អត់បានជោគជ័យនៅរ៉ាំរៃអ្នកខ្លះគ្រោះថ្នាក់ក៏មានណាអញ្ចឹងហើយបានបងបងប្អូនគួរតែយល់ពីរបៀបព្យាបាលឥឡូវរបៀបព្យាបាលជំងឺរបេងនេះទី1គឺព្យាបាលដោយប្រើថ្នាំអង់ទីប៊ីយោទិកពពួកថ្នាំថ្នាំរបេងហ្នឹងហ្មងបាទនឹងសុំផ្ដាំផ្ញើបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាដាច់ខាតគឺត្រូវលេបថ្នាំអត់បានទេព្រោះជំងឺនេះគឺកើតវាបង្កឡើងដោយបាក់តេរីអញ្ចឹងមានតែថ្នាំទេដែលអាចសម្លាប់បាក់តេរីនឹងបានអូទី2ប្រើប្រាស់ផលិតផលធម្មជាតិបង្កើនការផ្សះឃើញទេអ្វីដែលយើងត្រូវធ្វើនឹងគឺប្រើប្រាស់ផលិតផលធម្មជាតិដើម្បីបង្កើនការផ្សះបាទអញ្ចឹងអានឹងទី2ឥឡូវយើងមើលទី1បាទទី1គឺព្យាបាលដោយប្រើថ្នាំអង់ទីប៊ីយោទិកគឺថ្នាំលបេងណាថ្នាំលបេងនិយាយដល់ខ្លីហើយថ្នាំលបេងហ្នឹងបានពីណាបានពីពេទ្យលបេងណាគឺដាច់ខាតត្រូវតែទៅពេទ្យលបេងអ្នកកើតជំងឺលបេងដាច់ខាតត្រូវតែទៅពេទ្យលបេងស្ដាប់ឲ្យតាត់បាទដើម្បីឲ្យក្រុមគ្រូពេទ្យលបេងហ្នឹងជំនាញខាងលបេងហ្នឹងគាត់ធ្វើការពិនិត្យវិច័យពិគ្រោះយោបល់ឲ្យថ្នាំហើយទៅតាមក្រឹតក្រមយ៉ាងណាអាហ្នឹងគឺបងបងប្អូនអាចនឹងជួបជាមួយក្រុមគ្រូពេទ្យលបេងហ្នឹងណាសូមផ្ដាំផ្ញើអញ្ចឹងណាអត់អាចទៅឯណាឯណីកើតទេហើយពេទ្យលបេងយើងដឹងហើយមានបាទនៅជិត42ជាន់ហ្នឹងបាទនៅក្រោយសាលាយុគន្ធោណានៅក្បែរសាលាយុគន្ធោហ្នឹងនៅភ្នំពេញហ្នឹងយើងទៅទៅមានទីពេទ្យលបេងនៅទៅហ្នឹងបាទពីគ្រូយោបល់អញ្ចឹងទៅណាបងបងប្អូនណាបាទអញ្ចឹងនឹងផ្ដាំផ្ញើហើយផ្ដាំផ្ញើទៀតនៅមនុស្សច្រើនណាអត់យល់អ្នកខ្លះកើតលបេងទៅឯណាឯណីនោះហើយជួនកាលទៅរោទថ្នាំខ្មែរថ្នាំអីណាអញ្ចឹងទៅអានេះអត់បានទេគ្រោះថ្នាក់ពីព្រោះជំងឺនេះវាបង្កឡើងដោយបាក់តេរីអញ្ចឹងអត់មានអីសម្លាប់វាបានទេបាទគឺមានតែថ្នាំពេទ្យដែលអាចសម្លាប់វាបានព្រោះបាក់តេរីលបេងនេះគឺបាក់តេរីខ្លាំងឃើញទេយើងលេបដល់មិន3 4លេបមួយថ្ងៃពីរថ្ងៃឬក៏ធ្វើលេបមួយខែអីណាអត់ទេមេរោគលបេងឯងសម្លាប់ដល់6ខែហើយ6ខែហ្នឹងឲ្យជាប់គ្នាទៀតអត់មានលេបដាច់លេបឈប់អីបានទេអញ្ចឹងបានន័យថាម៉េចបានន័យថាបាក់តេរីប្រភេទលបេងហ្នឹងគឺខ្លាំងបាទបាក់តេរីអីផ្សេងផ្សេងគេលេបតែកន្លះខែគេជាបាត់ហើយចំណែកបាក់តេរីលបេងហ្នឹងគឺធ្ងន់ណាខ្លាំងអញ្ចឹងវាពិបាកនឹងការសម្លាប់វាណាអញ្ចឹងដាច់ខាតត្រូវតែប្រើឱសថមិនអាចប្រើប្រាស់អីផ្សេងក្រៅពីឱសថជំនួសថ្នាំពេទ្យបានទេណាបាទតើរយៈពេលប្រមាណត្រូវលេបថ្នាំរបេងជាទូទៅការផឹកថ្នាំរបេងមានរយៈពេល6ខែហើយបន្ទាប់ពី6ខែគ្រូពេទ្យពិនិត្យមើលកំហាកម្ដងទៀតដើម្បីឲ្យដឹងថាមេរោគអស់ហើយឬនៅឃើញទេបាទផឹក6ខែហ្នឹងហើយមើលកំហាកមើលថាតើវានៅមេរោគឬក៏វាអស់ឃើញទេបើមាននៅត្រូវបន្តលេបបន្ថែមទៀតរយៈពេល2ខែឬក៏អាចយូរជាងនេះឃើញទេអ្នកខ្លះលេបដល់មួយឆ្នាំអីនោះគាត់តែជាទូទៅចន្លោះពី6ខែទៅ8ខែហ្នឹង
ជាទូទៅ6ខែហ្នឹងហ្នឹងជាទូទៅប៉ុន្តែមានអ្នកខ្លះលេបលើសពីហ្នឹងទៅទៀតនៅវាស៊ីសងទៅបាក់តេរីហ្នឹងវាងាប់អស់ឬក៏វានៅក្នុងខ្លួនខ្លះទៀតឃើញទេវាអាស្រ័យលើអញ្ចឹងទេណាអានឹងចង់ពយលជូនអញ្ចឹងណាបាទនឹងលេបថ្នាំពេទ្យណាបងពុទ្ធបុរសណាបាទត្រូវតែផឹកថ្នាំល្បែងឲ្យបានមកចង់តើនឹងមានរឿងអ្វីកើតឡើងបើលេបថ្នាំល្បែងមិនបានទៀងទាត់ណែចូលដល់សំណួរសំខាន់ណាបងពុទ្ធបុរសសំខាន់ណាហ្នឹងណារឿងអីកើតឡើងបើលេបមិនបានទៀងទាត់ណាឃើញវាមានអ្នកខ្លះចេះអ្នកខ្លះគាត់លេបថ្នាំល្បែងធ្វើដូចលេងសើចនឹកឃើញលេបនឹកឃើញអត់អញ្ចឹងទៅអត់អាចទេណាបងបងប្អូនប្អូនកើតល្បែងអត់អាចធ្វើលេងសើចអញ្ចឹងបានទេគ្រោះថ្នាក់ណាព្រោះដូចខ្ញុំបានលើកឡើងអញ្ចឹងយើងត្រូវគិតគូពិចារណាថាហេតុអីបានលេបដល់6ខែ7 8ខែនោះណាំល្បែងយើងត្រូវដឹងថាមេរោគល្បែងហ្នឹងវាខ្លាំងវាមិនងាយនឹងសម្លាប់វាបានណាមេរោគខ្លះគេលេបតែមួយអាទិត្យនឹងសម្លាប់បានបាត់ហើយណាអញ្ចឹងមេរោគល្បែងនេះគឺដល់5 6ខែរហូតដល់7 8ខែក៏មានអាហ្នឹងឯងដែលជាបញ្ហាណាអញ្ចឹងយើងអត់មានលេបលេងសើចអីភ្លេចមុខភ្លេចក្រោយទេឥឡូវយើងមើលណាតើមានរឿងអ្វីកើតឡើងបើលេបថ្នាំល្បែងមិនបានទៀងទាត់ឃើញទេបើអ្នកភ្លេចលេបថ្នាំល្បែងមួយថ្ងៃវានឹងធ្វើឲ្យមេរោគស្គាល់ថ្នាំណែឃើញទេមេរោគនឹងចាប់ដើមគេហៅថា resistant ណា resistant ប្រាំងថា resistant ណាថ្នាំមិនអាចសម្លាប់មេរោគបានទៀតទេដូច្នេះអ្វីដែលត្រូវធ្វើអ្នកត្រូវលេបថ្នាំសាជាថ្មីឡើងវិញទាំងអស់ហើយដូច្នេះហើយត្រូវតែលេបឲ្យបានទៀងទាត់បំផុតឃើញទេបាទបើភ្លេចគឺមានន័យថាយើងត្រូវលេបសាដើមទាំងអស់ពីព្រោះនៅពេលដែលយើងភ្លេចណាមួយថ្ងៃឬពីរថ្ងៃមេរោគចាប់ដើមស្គាល់ហើយចាប់ដើមស្មហ៎បាទព្រោះធម្មតាថ្នាំយើងផឹកដើម្បីសម្លាប់វាហើយដល់យើងអត់យើងភ្លេចវាស្មនឹងថ្នាំស្មនឹងថ្នាំល្បែងហ្នឹងអញ្ចឹងត្រូវលេបឡើងវិញដូចអានេះយើងចង់និយាយថាបើសត្រូវវិញយើងវាយឲ្យវាយទៀតអត់មានងាយស្លាប់ទេណាបាទអត់មានដកដៃបានទេបើនិយាយគូប្រកួតឥឡូវយើងនិយាយប្រៀបធៀបឲ្យយល់អញ្ចឹងបងបងប្អូននិយាយពីបដាល់ដែលយើងដាល់គេត្រូវមកដៃហើយត្រូវដាល់ថែមបាទអត់អាចឲ្យគេងើបបានតទៀតទេលោតដល់គេដួលណាអានឹងចង់និយាយអញ្ចឹងបានឈ្នះមិនមែនថាវាយមកដៃឲ្យគេកនសឺយើងដកឃ្លាមកអង្គុយសើចអត់បានទេគេឈ្នះវិញឥឡូវហើយនឹងខ្ញុំចង់ពន្យល់ឲ្យយល់អញ្ចឹងបាទអញ្ចឹងគណៈមេរោគល្បែងដូចគ្នាបើយើងវាយវារាល់ថ្ងៃសម្លាប់វារាល់ថ្ងៃគឺសម្លាប់រាល់ថ្ងៃទេបងអត់អាចថាលេបថ្នាំថ្ងៃហ្នឹងស្អែកភ្លេចលេបបាត់ហើយគ្រូអើយនឹងធ្វើម៉េចភ្លេចបាត់ឈឹងឡៃរវល់លេចកើតអត់ទេត្រូវលេបឡើងវិញទាំងអស់លេបបាន5ខែហើយភ្លេចមួយថ្ងៃលេបឲ្យថែម5ខែឡើងវិញមកបន្តទៀតឃើញទេបាទអញ្ចឹងប្រយ័ត្នប្រយែងមែនទែនហ្នឹងគឺអត់មានលេងសើចអីខ្ញុំជួបប្រទេសហើយអ្នកខ្លះលេងធ្វើលេងណាលេបធ្វើមិនដឹងអត់ដូចអត់មានយកចិត្តទុកដាក់អានេះគ្រូថ្នាក់ណាកាលណាវាស៊ាំហើយអត់ងាយសម្លាប់វាទេបាទអត់ងាយសម្លាប់វាទេហើយតែភ្លេច2 3ដងអូអានឹងវាវហើយដឹងមានអីសម្លាប់វាទៀតបានហើយវាចាប់ដើមគេហៅថាមានកម្លាំងវាស្គាល់ថ្នាំណាដល់ពេលវាស្គាល់ថ្នាំហើយថ្នាំលេងទៅទុកវាបានតទៅបង្កើតថ្នាំថ្មីហើយមានថ្នាំថ្មីឯណាទៀតអត់ផងអញ្ចឹងមានតែបង្កើតអីកាត់ក្តាមឈូសមកដល់មិនត្រូវនិយាយលេងសើចជាប្រិមិត្តយើងណា
បាទអញ្ចឹងហ្នឹងជាចំណេះដឹងមួយបាទឲ្យបងបងប្អូនបានជ្រាបណាអញ្ចឹងឆ្នាំពេទ្យលេបដាច់ខាតអត់មានអីទៅសម្រាប់វាក្រៅពីឆ្នាំពេទ្យទេណាត្រូវលេបឆ្នាំពេទ្យហើយឆ្នាំពេទ្យហ្នឹងផឹករយៈពេលយូរហើយត្រូវលេបឲ្យម៉ត់ចត់អត់ឲ្យនេះបានទេបាទឥឡូវចូលដល់របៀបទី2គឺដោះស្រាយដោយបង្កើនការផ្សះក្នុងរាងកាយមានន័យថាប្រើផលិតផលអាហារបំប៉នបង្កើនការផ្សះបាទយើងផឹកថ្នាំនៅតែផឹកចឹងអត់ចោលទេតិចថាអេមកផឹកអាហារបំប៉ននេះចោលថ្នាំខុសបាត់ហើយអត់ទេណាថ្នាំសុំបីតែមួយថ្ងៃមិនអោយខប់មិនអោយឈប់ផងមិនអោយភ្លេចផងហើយទៅចោលមិនបានដាច់ខាតត្រូវតែប្រើឱសថប៉ុន្តែដើម្បីជាជំនួយឲ្យវាឆាប់ជាអាហ្នឹងគឺដាច់ខាតត្រូវប្រើប្រាស់ផលិតផលអាហារបំប៉នបង្កើនការផ្សះអាហ្នឹងឯងដែលជារឿងចាំបាច់ដែលយើងត្រូវធ្វើណាបងប្អូនណាបាទឥឡូវសំណួរសួរថាហេតុអ្វីចាំបាច់ប្រើផលិតផលអាហារបំប៉នមានសំណួរគេសួរអញ្ចឹងណាគេសួរថាម៉េចបានចាំបាច់ប្រើផលិតផលអាហារបំប៉នឥឡូវស្ដាប់ទៅចូលចាំថាការរលាកផ្សេងៗកើតឡើងនៅលើរាងកាយរបស់យើងគឺត្រូវបានផ្សះដោយកម្លាំងផ្សះពីធម្មជាតិរបស់រាងកាយបាទការរលាកផ្សេងៗនៅក្នុងរាងកាយរបស់យើងនេះណាគឺត្រូវបានផ្សះដោយកម្លាំងផ្សះរបស់កម្លាំងផ្សះពីធម្មជាតិរបស់រាងកាយឃើញទេដែលយើងហៅថា natural healing of the body បាទបានន័យថារាងកាយយើងនឹងជាអ្នកផ្សះតរោអ្នកណាមជាអ្នកផ្សះទៀតទៅថ្នាំនឹងជាអ្នកផ្សះមែនទេមែនទេថ្នាំនឹងគឺសម្រាប់សម្លាប់បាក់តេរីនឹងតាបាទថ្នាំនឹងសម្រាប់ទៅសម្លាប់បាក់តេរីនឹងទេបាទចំណែកអ្នកដែលជួយផ្សះឲ្យរបួសឲ្យការរលាកនោះជាឡើងវិញគឺសមត្ថភាពរបស់រាងកាយយើងសុទ្ធសាធឃើញទេបាទឲ្យយល់អញ្ចឹងបងបងប្អូនឯភាកច្រើនមនុស្សអត់យល់អាចំណុចហ្នឹងទេជាយល់ថាថ្នាំផ្សះថ្នាំដើម្បីសម្លាប់មេរោគសម្លាប់បាក់តេរីគេប្រើថ្នាំនោះបាទពពួកអង់ទីប៊ីយោទិកហ្នឹងគឺប្រើដើម្បីសម្លាប់បាក់តេរីចំណែកអ្នកដែលជួយផ្សះឲ្យយើងជាសុទ្ធសាធនោះគឺរាងកាយយើងឯនេះទេដែលរាងកាយយើងមានសមត្ថភាពអស្ចារ្យនៅក្នុងការផ្សះនេះស្ដាប់ឲ្យតន់ហ្នឹងចង់បញ្យល់អញ្ចឹងណាបាទបើកម្លាំងផ្សះរបស់រាងកាយធ្លាក់ចុះហើយការផ្សះឬការជាសះស្បើយមានការយឺតយ៉ាវឬមិនអាចជាបានទេឃើញទេណាបើសិនណាកម្លាំងផ្សះរបស់រាងកាយហ្នឹងគឺវាខ្សោយវាអត់ជាទេវានៅរលាកអញ្ចឹងណាចំណែកឱសថគឺជាអ្នកសម្លាប់មេរោគដើម្បីកុំឲ្យបង្កការរលាកបន្ថែមឃើញទេបាទយើងសពយល់កន្លែងនោះច្បាស់បន្តិចយើងប្រើថ្នាំពេទ្យដើម្បីសម្លាប់មេរោគបាទដើម្បីសម្លាប់មេរោគឃើញទេឧទាហរណ៍ឥឡូវលបេងយើងកើតប្រហែលឧទាហរណ៍ឥឡូវកើតប្រហែល3ខែហើយអញ្ចឹង3ខែហ្នឹងវាបង្កការរលាកក្នុងសួតយើងអញ្ចឹងយើងចាប់ដើមវៃថ្នាំចាប់ពីខែទី4វ័យឆ្នាំទៅវ័យឆ្នាំវ័យរហូតទៅដល់6ខែ
ដើម្បីឲ្យមេរោគហ្នឹងគុំបកការរលាកតទៀតណាបាទអប៉ុន្តែដល់យើងនិយាយថាឥឡូវអស់មេរោគហ៎អស់មេរោគណាអអញ្ចឹងសួរថាឥឡូវអស់មេរោគហើយវាមានលែងមានការរលាកចុះអាការរលាកចាស់នោះអាការរលាក3ខែមកហើយនេះអ្នកណាជាអ្នកផ្សះតើឱសថជាអ្នកផ្សះឬក៏អ្នកណាជាអ្នកផ្សះមិនមែនឱសថជាអ្នកផ្សះទេគឺរាងកាយយើងនេះទេណែជាអ្នកផ្សះហេតុដូច្នេះហើយបានមានអ្នកខ្លះគាត់មានការជាលឿនពីជំងឺរបេងឬក៏ជំងឺរលាកផ្សេងផ្សេងអ្នកខ្លះទៀតក៏មានការយឺតយ៉ាវនៅក្នុងការជាឃើញទេមូលហេតុនឹងហើយណែដែលកម្លាំងផ្សះរបស់រាងកាយរបស់មនុស្សយើងវាខុសៗគ្នាវាមិនដូចគ្នាទេណែហើយយើងសង្កេតឃើញថាចេះទៀតយើងសង្កេតឃើញថាអ្នកដែលជាពីជំងឺលឿនជាពិសេសដូចជំងឺរបេងក៏ដោយជំងឺអីផ្សេងផ្សេងក៏ដោយដែលមានការរលាកហ្នឹងគឺអ្នកដែលហូបបាននឹងឯងបាទអ្នកដែលហូបបាននឹងឯងអ្នកដែលទទួលទានបានអ្នកដែលមានកម្លាំងមាំនឹងឯងគឺឆាប់ជាណាស់ចំណែកអ្នកដែលខ្សោយអ្នកដែលហូបមិនបានស្គមរីងរៃកម្រជាឬក៏ជាដែលយឺតឃើញទេអានេះហើយដែលជាការសម្គាល់ឲ្យឃើញថាមកពីរាងកាយហ្នឹងវាបាត់បង់កម្លាំងសះឃើញទេដល់ខ្ញុំចង់ពន្យល់ឲ្យច្បាស់អញ្ចឹងណាចឹងហើយបានថាសំណួរសួរថាម៉េចបានចាំបាច់ប្រើអាហារបំពន់ការប្រើអាហារបំពន់ហ្នឹងយើងត្រូវដឹងថាយើងបំណងរបស់យើងគឺដើម្បីជួយកម្លាំងសះហ្នឹងឲ្យខ្លាំងពីព្រោះបើយើងទុកឲ្យរាងកាយហ្នឹងវាផ្សះខ្លួនឯងវាយឺតព្រោះយើងហូបអត់បានដល់យើងហូបអត់បានវាមានសារជាតិណាស់ទៅចិញ្ចឹមដើម្បីឲ្យរាងកាយនឹងប្រកែអត់មានទេណាយើងដោយសារឥទ្ធិពលឱសថផងណាថ្នាំធ្វើទុកនឹងផងអញ្ចឹងការហូបចុកវាមិនបានច្រើនទេអ្នកខ្លះអត់ហូបផងឃើញទេហើយតែអញ្ចឹងវាមានរាងកាយយើងវាមានណាមានអីទៅចិញ្ចឹមមានអីទៅជួយឲ្យអាសមត្ថភាពសះពីធម្មជាតិនឹងខ្លាំងឡើងវិញកើតអត់មានទេណាហេតុដូច្នេះហើយបានយើងត្រូវខំហូបអាហារឲ្យបានច្រើនតែទោះបីយ៉ាងណាក៏ដោយការទទួលទានអាហារឲ្យបានច្រើនហ្នឹងគឺល្អប៉ុន្តែវាមិនទាន់មានសារជាតិបំពន់គ្រប់គ្រាន់នោះទេដូច្នេះហើយបានយើងត្រូវប្រើអាហារបំពន់ជាដាច់ខាតសម្រាប់អ្នកយល់គឺដាច់ខាតត្រូវប្រើខ្លាចតែអ្នកអត់យល់ទេបើអ្នកអត់យល់អាហ្នឹងមិនដឹងទេហើយមិនមែនរឿងល្បែងទេណារឿងជំងឺអីផ្សេងក៏ដោយគឺដាច់ខាតត្រូវប្រើហើយហ្នឹងហើយសួរថាចុះប្រើថ្នាក់អាហារបំពន់ហ្នឹងហើយចោលថ្នាំពេទ្យទេអត់ទេអត់ចោលទេថ្នាំពេទ្យដូចខ្ញុំបានលើកឡើងថាវាសម្លាប់មេរោគតាអញ្ចឹងសម្លាប់មេរោគដើម្បីកុំឲ្យមេរោគហ្នឹងវាមាននៅក្នុងខ្លួនវាបង្កការរលាកតទៀតពេលដែលវាអស់រលាកហើយពេលហ្នឹងគឺរាងកាយនឹងឯងជាអ្នកធ្វើការណាតួនាទីរបស់រាងកាយសុទ្ធសាធដែលជាអ្នកផ្សះផ្សាជាអ្នកជួសជុលការរលាកការបាក់បែកខាងក្នុងហ្នឹងគឺរាងកាយរបស់យើងនឹងជាអ្នកធ្វើការសុទ្ធសាធហេតុដូច្នេះបានយើងត្រូវការប្រើអាហារបំពន់ជាដាច់ខាតណាអញ្ចឹងបងបងប្អូនយល់ទៅនឹងឲ្យច្បាស់ទៅណាបើសិនមិនយល់ទេអានឹងវីវោហើយអត់ងាយជានេះជុំកាលវាជាដែរវាយឺតណាអ្នកខ្លះអូម៉ាត់ថាត្រូវការប្រហែលឧទាហរណ៍គេជាមួយខែអញ្ចឹងឯងនោះ5ខែមិនទាន់ជាផងព្រោះកំឡុងផ្សះវាខ្សោយអញ្ចឹងនេះជាចំណុចទី2ដែលយើងដាច់ខាតត្រូវប្រើអាហារបំពន់ទៅជាមួយហើយអត់មានប៉ះពាល់ថ្នាំល្បែងអីទេថ្នាំល្បែងលេបធម្មតាទៅអត់មានប៉ះពាល់ទេថ្នាំដែលប៉ះពាល់ល្បែងគឺថ្នាំប៉ារ៉ាសេតាមុលណែថ្នាំប៉ារ៉ាសេតាមុលកុំលេបជាមួយថ្នាំល្បែងណាវាកងគ្នាហ្នឹងវាធ្វើឲ្យមានបញ្ហាអញ្ចឹងគួរតែផ្អាកប៉ារ៉ាណែបើក្តៅខ្លួនយើងប្រើថ្នាំផ្សេង
បាទអញ្ចឹងក៏នឹងចង់បញ្ជាក់ជូនបងបងប្អូនដែលបានជ្រាបណាសំណួរសួរថាហេតុអីបានចាំបាច់ប្រើអាមប៉ុនចូលចាំថាការរលាកផ្សេងផ្សេងកើតឡើងនៅរាងកាយរបស់យើងគឺត្រូវបានផ្សះដោយកម្លាំងផ្សះរបស់ពីធម្មជាតិរបស់រាងកាយបើកម្លាំងផ្សះរបស់រាងកាយចុះខ្សោយហើយការផ្សះការជាសះស្បើយមានការយឺតយ៉ាវឬមិនអាចជាបានទេចំណែកឱសថគឺជាអ្នកសម្លាប់មេរោគដើម្បីកុំឲ្យមានការរលាកបន្តទៀតណាបាទចឹងនេះជាផលិតផលដែលគួរប្រើផលិតផលដែលគួរប្រើអមជាមួយនឹងថ្នាំល្បែងថ្នាំល្បែងក្រុមគ្រូពេទ្យជំនាញគាត់ឲ្យលេបយ៉ាងម៉េចយើងលេបអញ្ចឹងទៅកុំឲ្យខ្វះថ្ងៃគេលេបឲ្យជាប់ងាប់ម៉ោងត្រឹមត្រូវបើថាលេបម៉ោងប្រមាណដាក់ម៉ោងប៉ុណ្ណឹងវិញបាទហើយនេះផលិតផលហ្នឹងដាក់ទៅជាមួយណាបាទដាក់ទៅជាមួយអត់មានផលប៉ះទង្គិចប៉ះពាល់អីជាមួយថ្នាំល្បែងគិតតែឆាប់ជាហើយការប្រើប្រាស់ផលិតផលអស់នេះវាជួយកុំឲ្យមនុស្សនឹងធ្វើទុកទៀតវាជួយដល់អ្នកជំងឺហ្នឹងកុំឲ្យធ្វើទុកកាលណាយើងមានកម្លាំងមាំមួនអាថ្នាំហ្នឹងអត់ងាយធ្វើទុកយើងបានច្រើនទេធ្វើទុកតែតិចតួចបាទហើយតែកាលណាយើងចាប់ផ្ដើមស៊ាំជាមួយនឹងថ្នាំល្បែងហើយហ្នឹងក្នុងចន្លោះពី1ខែកន្លះខែទៅ1ខែឲ្យលែងធ្វើទុកហើយបាទលែងធ្វើទុកអាហ្នឹងគឺដូចយើងជាអញ្ចឹងយើងផឹកយកជាប់ឲ្យគ្រប់គោលការណ៍របស់គេណាមែនដែរឥឡូវខ្ញុំលេងធ្វើទុកឈប់ផឹកថ្នាំល្បែងហើយអត់ទេបាទអត់ទេត្រូវតែលេបព្រោះថ្នាំអាមេរោគមិនទាន់សម្រាប់វាបានទេបាទគឺដល់ទៅគ្រប់6ខែបានសម្រាប់វាអស់ហើយ6ខែហ្នឹងហើយត្រូវមើលកំហាទៀតបាទអញ្ចឹងនេះជាផលិតផលដែលគួរប្រើណាមានស្ពីរូលីណាម៉ាកាមានទឹកដោះគោដំបងដើម្បីពង្រឹងសមត្ថភាពរាងកាយមានអ៊ីស្ទើស៊ីផ្ដល់ការផ្សះណាហើយមានទឹកអុកស៊ីសែនដើម្បីជំនួយដល់សួតជំនួយដល់កម្លាំងអុកស៊ីសែននៅក្នុងខ្លួនណាហើយពពួកមេរោគមួយចំនួនហ្នឹងក៏ដូចមេរោគល្បែងអីហ្នឹងក៏វាខ្លាចអុកស៊ីសែនហ្នឹងដែរណាវាអសកម្មនៅពេលដែលយើងផឹកវាទៅអញ្ចឹងវាជួយបានច្រើនណាបាទអញ្ចឹងនេះជាផលិតផលហើយបងប្អូនបងប្អូនទាំងអស់អាចយល់បានហើយថាជំងឺរបេងជាជំងឺរបៀបម៉េចហើយត្រូវការព្យាបាលរបៀបម៉េចណាបាទអញ្ចឹងបងប្អូនបងប្អូនអាចអញ្ជើញតំណាក់តំណងហើយរឿងតមចំណីអាហារអីអត់មានតមទេហូបឲ្យបានច្រើនបាទជំងឺនេះលើកលែងជំងឺផ្សេងណាបាទរបេងគឺអត់មានតមទេមានតែជំរុញឲ្យហូបណាដើម្បីអីដើម្បីឲ្យមានកម្លាំងណាតែបើយើងមានជំងឺផ្សេងអានឹងរឿងផ្សេងទៀតបាទអញ្ចឹងបើសិនបងបងប្អូនចំណាប់ចាប់អារម្មណ៍បើមានល្បែងអីបន្ទាប់ពីលេបថ្នាំពេទ្យលេខឲ្យហើយហ្នឹងគឺថាអាចតំណាក់តំណងមកក្រុមហ៊ុនដើម្បីជាវយកផលិតផលទៅពង្រឹងបង្កើនការផ្សះរបស់រាងកាយណាបាទអញ្ចឹងសូមអរគុណសូមជម្រាបលាឲ្យគំ plex បានទស្សនាហើយជួយ share វីដេអូនេះតគ្នាផងសូមអរគុណ